ចាសសូមជម្រាបសួរលោកលោកស្រីប្រិយមិត្តឬទស្សនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះយើងវិលមកជួបគ្នាសាជាថ្មីទៀតហើយនៅក្នុងកម្មវិធីនៃនំសំណាងពីក្រុមហ៊ុនឆ្នើមនេះនំសំណាង បាទសម្រាប់រិទ្រីថ្ងៃអាទិត្យនេះរង្វាន់ jackpot នៅតែ75,000ដុល្លារសហរដ្ឋអាមេរិកនៅឡើយទេដែលហេតុថាការពីរិទ្រីថ្ងៃសុក្រពុំមានអ្នកត្រូវរង្វាន់ប៉ុន្តែយ៉ាងណាក៏ដោយយើងមានអតិថិជនមួយរូបបានដែលបានត្រូវរង្វាន់លេខសំណាង2000ដុល្លារសហរដ្ឋអាមេរិកដែលបងស្រីមកពីខាងខេត្តស្ទឹងត្រែង ចា៎ ឥឡូវនេះសូមគោរពអញ្ជើញបងស្រីនួនហេងបាទសូមគោរពអញ្ជើញបងជំរាបសួរបងបងស្រី បងស្រីសូមជម្រាបខាងមុខ ភូមិព្រែកឃុំសណ្ដាំស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែង ចា៎ ជាបន្តសូមអនុញ្ញាតគោរពអញ្ជើញតំណាងរបស់ក្រុមហ៊ុនឆ្នោតនៃនងសំណាង Mr. Ole. I would like to invite Mr. Ole, please come to the stage. ជំរាបសួរ Ole អូលេនឹងផ្ដល់រង្វាន់ជាសែក2000ដុល្លារសហរដ្ឋអាមេរិកជូនបងស្រីនាវេលានេះហើយក៏បើកថ្ងៃច័ន្ទណា ចា៎ អរគុណបាទ Thank you, Ole. ចាបងស្រីសូមអញ្ជើញមកខាងក្រោយដើម្បីផ្ដល់ជាការចាប់ក្របលូតូជូនទៅដល់អតិថិជនជាបន្តទៀត បាទបញ្ជាក់ជូនសដាលោកវិញថាបងស្រីឈ្មោះនួនហេងមកពីភូមិព្រែកឃុំសណ្ដានស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែង ចា អរគុណឥឡូវនេះបងយើងមានក្របលូតូពីលេខ1រហូតដល់លេខ39ប៉ុន្តែដំបូងគឺ បងស្រី លេខ1 ជួយ ដល់លេខ លើកបង្ហាញចា 10បាទដាក់កាមេរ៉ាដើម្បីឲ្យកាមេរ៉ាបានឃើញគឺទស្សនិកជនដែលគេថាបានឃើញដែរ ចា បាទសូម លេខ1 ដល់លេខ ចាក់ជូនបង 10ចាបងស្រីចាក់ចូលក្នុងធុង បាទសម្រាប់ប្រអប់ជាបន្តរបស់យើងគឺពីលេខ11រហូតដល់លេខ20បាទសម្រាប់បន្តទៀតគឺលេខ21ដល់លេខ30 ចា21 30 បាទ ចាបងស្រីចាក់ចូលមកហើយប្រអប់ចុងក្រោយ ពីលេខ31ដល់លេខ39 ចា អរគុណ ចាបងចាក់ចូល បាទឥឡូវនេះសូមបងជួយគោបន្តិចឲ្យក្រុមការងារយើងយកស្នោមក ចាបងជួយគោក្របលូតូ អូបងប្រើឆ្វេងណាបងណោះ ចា អូអ្នកប្រើឆ្វេងហ្នឹងគេថាបញ្ញាណា ចាអរគុណច្រើនបងស្រីចា បាទអញ្ជើញមកខាងនេះបងឲ្យកាន់លុយបងបាទអរគុណបងសូមមកខាងនេះបន្តិចបងនៅខាងស្ទឹងត្រែងហ្នឹងមានអ្នកលេងឆ្នោតមានអស់សំណាងច្រើនទេបងបាទច្រើនបងសូមសំណាងអស់ប្រហែលដែរបានត្រូវរង្វាន់ហ្នឹងបង 1000 អូ6000បងក្នុងសំណាងយូរហើយនៅ ចា លេងរាល់ទៅ អូរាល់អាទិត្យបានន័យថារាល់ពេលចេញឆ្នោតបងស្រីផ្សងសំណាង ចាសូមឲ្យបងស្រីជួយគោក្របលូតូចាគោឲ្យចូលស្នោសិន បាទសម្រាប់លេខ អរគុណច្រើនបង ឆ្នោតនេះនងសំណាងគឺយើងចាប់6លេខដើម្បីរករង្វាន់ jackpot ចានឹងខ្ញុំសូមបង្វិលសិនមុននឹងឲ្យបងស្រីធ្វើការចាប់ក្របលូតូមួយចា បាទជាដំបូងបងកុំមើលហើយលោកដៃចាប់ផ្សងសំណាងលេខហេងហេងជូនដល់អតិថិជនរបស់ក្រុម ចា ឆ្នោតនេះនងសំណាង ក្របលូតូទី1 បានទៅលើលេខ33បាទ ចាសូមក្របលូតូទី2បង បាទសម្រាប់ក្រុមលូតូទី2លាក់ទៅលើលេខប៉ុន្មានយើងកំពុងតែទន្ទឹងរង់ចាំលេខ27បាទ33 27 ចាលូតូទី3 រីឯក្រុមលូតូទី3ត្រូវបានទៅលើលេខ30ដែរប៉ុន្តែ38 ចាសបោខ្ទង់30នៅរាត្រីនេះចាបងស្រីសូមលូតូមួយទៀត បាទបងស្រី30ជាងដែរសង្ស័យ ចាអូគាត់ថាចា30ដែរ បាទឥឡូវនេះវាជាបន្តស្រីនាងវិញដង23 អូចា បាទ23គាត់ដល់ខ្ញុំដែរខ្ញុំ6 10បាទបន្តទៀតគឺលេខ12 ចានៅក្រោម ក្រោមខ្ញុំវិញ ចា នេះចៅខ្ញុំបាទក្រុមលូតូចុងក្រោយ ចារង្វាន់ចិត្តផត75,000ដុល្លារថ្ងៃនេះតើមានអ្នកត្រូវឬអត់ បានទៅលើលេខ30ដែរ37បងមកនេះមកយក30ទាំងអស់តែម្ដងបាទអរគុណបង ចាអរគុណបងច្រើន សុខសប្បាយបងបាទលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីលេខដែលត្រូវរង្វាន់ jackpot នៅក្នុងលេខនេះបានទៅលើលេខ33 27 38 23 12និង37បន្តិចទៀតនឹងជួបប្រិយមិត្តថាតើនៅក្នុងលេខនេះមានអ្នកត្រូវរង្វាន់ jackpot ដែរឬក៏អត់បាទ 7 12 ចាលោកអ្នកជាទីគោរពនៅក្នុងវគ្គនេះលោកអ្នកនឹងដឹងថាតើមានរង្វាន់ jackpot ឬក៏យ៉ាងណា បាទមុននឹងជំរាបជូនសូមអនុញ្ញាតផ្ដល់នៅដំណឹងពិសេសមួយជូនដល់អតិថិជនរបស់ក្រុមឆ្នោតនានាំសំណាងចាប់ពីសប្តាហ៍ក្រោយតទៅអ្វីដែលពិសេសកើតមានហើយគឺយើងចេញឆ្នោតនានាំសំណាងនេះតែ2ថ្ងៃទេតែទៀតនឹងជំរាបជូនថាតើសមមួយថ្ងៃគិតទៀតធ្វើអីពីថ្ងៃនេះគឺយើងចេញរៀងរាល់រាត្រីថ្ងៃពុធនិងថ្ងៃសៅរ៍មកពេលនៅដដែលទេម៉ោង8យប់ប៉ុន្តែអ្វីដែលពិសេស គឺពីដើមឡើយយើងលក់6លេខនេះបាទដែលយើងហៅថាមួយខ្សែនេះ1000រៀលឥឡូវនេះលែង1000ហើយឡើងថ្លៃឡើង2000 សូមឡើងបន្តិច បាទឡើង2000ប៉ុន្តែអ្វីដែលពិសេសត្រង់ថាអ្នកដែលត្រូវរង្វាន់3ខ្ទង់ពីដើមឡើយត្រូវបាន3000ហ្នឹង 3000រៀល ឥឡូវនេះត្រូវបាន8000 អូឡើងដែរចា ពីដើមឡើយត្រូវ3000ឥឡូវឡើងមក8000ហើយ4រង្វាន់4ខ្ទង់ពីដើមឡើយត្រូវបាន 10ដុល្លារ 10ដុល្លារឥឡូវនេះត្រូវបាន100,000រៀល អូចាគឺឡើងបន្តគ្នា ហើយរង្វាន់5ខ្ទង់ពីដើមឡើយបាន250ដុល្លារបានថា1លានឥឡូវនេះឡើងបាន4លានរៀល ចាច្រើនមែនតើឃើញថាកាន់តែមានការកើនឡើងហើយ បាទហើយដូចគ្នាគឺរង្វាន់ jackpot នៅតែ75000 75,000 បើយើងគិតជាប្រាក់រៀលរបស់យើងគឺ300លានរៀល អូចា បាទហើយមិនបាច់មិញបងប្អូនប្រហែលជាឆ្ងល់ចុះបាត់ថ្ងៃទៀតទៅណា ចា តាមពិតមិនមែនបាត់ទេតាមពិតថែមបាទក្រុមហ៊ុនឆ្នោតនេះនាំសំណាងថែមជូនពីដើមឡើយយើងផ្សាយតែយើងចាប់វត្តតែ3ថ្ងៃណា ចា ចាប់ពីអាទិត្យក្រោយទៅគឺ5ថ្ងៃចឹងមិនពុតហើយនឹងសៅរ៍បានទៅលើឆ្នោតនេះនាំសំណាងបាទនេះ6តុងហើយយើងមានបន្ថែមឆ្នោតមួយថ្មីទៀតយើងហៅថា Pick Five Pick Five Pick Five យើងចេញរៀងរាល់រាត្រីចាប់ពីម៉ោង8ដូចគ្នាគឺថ្ងៃអង្គារថ្ងៃសុក្រនិងថ្ងៃអាទិត្យម៉ោង8ដូចគ្នាចឹង5ថ្ងៃអ្វីដែលពិសេសត្រង់ថាលោកអ្នកជ្រើសរើស5លេខ5លេខឧបមា1 2 3 4 5អញ្ចឹងទៅ5លេខហ្នឹងប្រសិនបើត្រូវ3លេខខាងដើម3លេខខាងដើមហើយតម្លៃនេះគឺ5ហ្នឹងគឺតម្លៃ1000រៀល 1000រៀល 1000រៀលបងប្អូនយើងចង់ទិញលើសពី1000ក៏បានទិញ2000ក៏បាន3000ក៏បានលុយឯឆ្នាំគុណទ្វេដងគុណជាបន្តបន្ទាប់អញ្ចឹងប្រសិនបើទិញ1000រៀលត្រូវ3ខ្ទង់អូម៉ាថាគាត់ទិញ5លេខ1 2 3 4 5អញ្ចឹងបើចេញលេខ1លេខ2លេខ3យើងហៅថារង្វាន់3ខ្ទង់ហ្នឹងគឺគាត់ត្រូវបានទឹកប្រាក់2លានរៀល អូ2លានរៀលឯណោះ 2លានរៀលហើយប្រសិនបើគាត់ត្រូវ2ខ្ទង់ខាងចុងហើយហ្នឹង1 2 3មានហើយសល់4ហើយ5អញ្ចឹងបើគាត់ត្រូវ4ហើយ5គាត់ត្រូវទឹកប្រាក់100,000រៀល ចា100,000រៀល បាទអធិស្ឋានបាទអធិស្ឋានបងប្អូនយើង1 2 3គាត់ត្រូវទឹកប្រាក់100,000រៀលបាទ1 2 3ខាង ចា1 2 3ដែរ ហើយបើខាងចុងវិញគឺគាត់ត្រូវទឹកប្រាក់40000រៀលក៏ប៉ុន្តែបើគាត់ត្រូវ1 2 3 4 5ត្រូវតែ5លេខ 5លេខ 2លានរៀល អូចា ចាក់1000បាន2បើផ្សងសំណាង1000បាន2លានបើ2000បាន4លានបើ3000បាន6លានជាបន្តបន្ទាប់ចឹងទៅហើយងាយទេឥឡូវនេះភ្នាក់ងាររបស់យើងមានទូទាំងព្រះរាជាណាចក្រកម្ពុជាឲ្យតែឃើញស្លាកសញ្ញានាគនេះហើយដាក់ថា Dragon Lotto ឆ្នោតនៃនាំសំណាងអាចជើញទៅផ្សងសំណាងបានបាទឥឡូវលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីអញ្ចឹងចាប់ពីសប្តាហ៍ក្រោយទៅលោកអ្នកអាចទស្សនារៀងរាល់រាត្រីថ្ងៃអង្គារថ្ងៃពុធសុក្រសៅរ៍អាទិត្យវាពុធសុក្រសៅរ៍អាទិត្យចាប់ពីម៉ោង8យប់តទៅហើយសម្រាប់នាងសំណាងរបស់យើងគឺពុធហើយនឹងសៅរ៍បាទហើយសម្រាប់ Pick Five ដែលយើងរើស5លេខបែបហ្នឹងអង្គារសុក្រអាទិត្យ ចានេះគឺជាឱកាសរបស់អតិថិជនដែលមានការផ្ដល់សំណាងចាគឺកាន់តែញឹកញាប់ទៅហើយចា បាទឥឡូវនេះមិនមានអ្នកត្រូវរង្វាន់ jackpot ទេឥឡូវនេះសូមរាប់ជូនយើងចាប់លេខសំណាង7លេខដែលក្រុមហ៊ុនយើងផ្ដល់ជូន1 2 3 លេខសំណាងកំពុងតែត្រៀមចេញហើយថ្ងៃនេះអត់មានអ្នកត្រូវរង្វាន់ jackpot ទេអញ្ចឹងរងចាំថ្ងៃពុធបាទថ្ងៃពុធជាបន្តទៀតបាទចង់មានលេខ1ហើយរាប់ព័ត៌មានអត់ឬក៏ចង់ខ្លាយទៅជាភ្នាក់ងាររបស់ក្រុមហ៊ុនឆ្នោតនេះនាំសំណាងលោកអ្នកអាចចុចទូរស័ព្ទទៅកាន់លេខ023 999 639 023 999 639បាទចាំយកបិទមកបាត់មកទៀត023 999 639 ចាឥឡូវនេះចា 2000ដុល្លារសហរដ្ឋអាមេរិកបានទៅលើលេខ118និង61 118និង61 118និង61 ចា។